ការដាំស្មៅប្រភេទអីល្អអញ្ចឹងសម្រាប់ជាចំឡ ாய் របស់ខ្ញុំនិងបោពិសោដែលយើងធ្លាប់ធ្វើកន្លងមកគឺការដាំស្មៅប្រភេទណាក៏ល្អដែរឲ្យបងប្អូនដាំដោះជាប្រភេទស្មៅកសកម្មអញ្ចឹងការដាំស្មៅកសកម្មនឹងសួរថាយើងគួរយកពូជអីទៅដាំអញ្ចឹងបីសម្រាប់ជាចំឡ ாய் របស់ខ្ញុំទៀតសោកនោះគឺបងប្អូនត្រូវតែយកពូជស្មៅណាដែលស្របជាមួយនឹងសម្ឋានដីបងប្អូនលើខាងខ្ញុំខ្ញុំដាំពូជ King Grass អញ្ចឹងថា damn king krah នេះរយៈពេល2ឆ្នាំហ្នឹងគោខ្ញុំស៊ីអីហើយកាលមុនយើងកិនភ្លៀមឲ្យស៊ីភ្លៀមប៉ុន្តែឥឡូវនេះគឺយើងចំណាយពលកម្មយ៉ាងគឺយើងកិនហើយយើងផ្អាប់ទឹកដើម្បីឲ្យគោយើងស៊ីយូយូយូយ៉ាងទៅហើយវាមានប្រូតេអ៊ីនហើយយើងចង់បានទឹកស្ករ លីចូលស្កលថោតយើងឬក៏ស្កលលមូលនេះហ្នឹងដាក់លីពេលផ្អាប់ហ្នឹងគឺយើងអាចធ្វើបានតែបើយើងកិនភ្លៀមឲ្យស៊ីភ្លៀមក៏យើងធ្វើបានដូចគ្នាបងប្អូនគ្រាន់តែបើយើងផ្អាប់យើងមានបមានអីលឺស្រាប់ស្រាប់អញ្ចឹងណាអញ្ចឹងដើមស្មៅប្រភេទ King Grass ហ្នឹងវាបានទិនផលច្រើនណាស្មៅវាដូចថា King King ស្ដាច់ឯង Grass ហ្នឹងស្មៅដែរហើយណាអញ្ចឹងបងប្អូនអាចនឹងសិក្សាទៅលើពុជស្មៅឲ្យផ្សេងទៀតក៏បានដែរបើសម្រាប់ខ្ញុំខ្ញុំដាំ King Grass ចោះបងប្អូនវិញ Big hey, boy. <laughs>